វៀតណាមកំពុងតែប្រឈមទៅនឹងការខាត់បងកសិកម្មទំហំជិត3000លានដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំដោយសារតែការប្រែពលអាកាសធាតុហើយនឹងការឡើងកំពស់ទឹកសមុទ្របើតាមការសិក្សារបស់ក្រសួងបរិស្ថានវៀតណាមវៀតណាមនឹងខាត់បងផលិតផលកសិកម្មពីព្រោះថាដីស្រែដីកសិកម្មកាន់តែច្រាននឹងត្រូវបានជន់លិចដោយសារតែកម្រិតទឹកប្រៃដែលជាតែការឡើងជាលំដាប់ដោយសារតែការឡើងកំពស់ទឹកសមុទ្រ តំបន់ដែលរងគ្រោះខខាត់ធ្ងន់ធ្ងរជាងគេដោយសារតែការឡើងកំពស់ទឹកសម្ុតហើយនឹងអាកាសធាតុក្តៅស្ងួតហួតហែងខ្លាំងនេះគឺតំបន់ដេលតាទន្លេមេគង្គនៅ phía ខាងត្បូងវៀតណាមដែលគេចាត់ទុកជាចានបាយរបស់វៀតណាមចានបាយពីព្រោះវាជាតំបន់ដែលបញ្ចេញផលិតផលកសិកម្មចិញ្ចឹមមនុស្សច្រើនរាប់លាន។បតាមការសិក្សារបស់វិទ្យាស្ថានវិទ្យាសាស្ត្រថនធានទឹកជាទូទៅកំពស់ទឹកប្រៃតែងតែឡើងខ្ពស់នៅរដូវក្តៅ។ ក៏ប៉ុន្តែគេសង្កេតឃើញវាចេះតែកើនឡើងខ្ពស់ជាបន្តបន្ទាប់ມັນព្រមធ្លាក់ថយចុះសោះនោះក៏ដោយសារតែការឡើងកម្ពស់ទឹកសមុទ្រអាកាសធាតុក្តៅខ្លាំងខ្វះទឹកភ្លៀងទឹកសាបសម្រាប់ដីស្ងែគូបញ្ជាក់ថាតាំងតែពីខែកុម្ភៈតំបន់ដេតាទន្លេមេគង្គភាគខាងត្បូងវៀតណាមបានរងរលកកម្ដៅក្តៅយ៉ាងខ្លាំងដែលជាហេតុធ្វើឲ្យបណ្ដាញបន្លាយទឹកដ៏ចាំបាច់សម្រាប់ធ្វើស្រែហើយនឹងសម្រាប់ជាផ្លូវចរាចរណ៍ដឹកជញ្ជូនដំណេកកសិកម្មនោះរៀងហូតស្ទើរទាំងស្រុង នៅខែមីនានេះនិយោដ្ឋានធនធានទឹកវៀតណាមនៅបានព័មានថាការឡើងកំពស់ទឹកសមុទ្រនឹងធ្វើឲ្យទឹកប្រៃជន់លិចបំផ្លាញដីស្រែដីចម្ការផ្លែឈើប្រមាណ80000ហិកតានៅតំបន់ដេលតាទន្លេមេគង្គចាស់ស្ដែងខេត្តកាមៅនឹងអាចខាតបង់នៅក្នុងទំហំទឹកប្រាក់ជាង665លានដុល្លារយោងតាមការសិក្សារបស់វិជាស្ថានធនធានទឹកវៀតណាមដដែលបើសិនជា scenario យោបបែបនេះនៅតែជន្តបន្តមានពលគឺដីស្រែត្រូវជន់លិចដោយសារទឹកប្រៃនោះ គ្រុគេបានប្រមាណថានៅតំបន់ដ elta ទន្លេមេគង្គដើមឈើហូបផ្លែប្រមាណ29%នឹងត្រូវបំផ្លាញផលិតផលកសិកម្មផ្សេងទៀតនឹងត្រូវថយចុះ27%ចំណែកអស្ឫគឺមានប្រមាណ14%ការកើនឡើងបរិមាណទឹកប្រៃនៅក្នុងដែនដីវៀតណាមដោយសារតែការឡើងកំពស់ទឹកសមុទ្រនេះនឹងត្រូវធ្វើឲ្យឧស្សាហកម្មចិញ្ចឹមត្រីវៀតណាមខាត់បងផងដែរនៅក្នុងទំហំទឹកប្រាក់840លានដុល្លារនៅក្នុងមួយឆ្នាំ នៅពេលដែលការខាតបង់ដោយសារតែបរិមាណទឹកប្រៃនៅក្នុងដីកសិកម្មនៅវៀតណាមមានទំហំជិត30000លានដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំទំហំខាតបង់នៅតាមបណ្ដាដេតតាទន្លេមេគង្គតែមួយនឹងអាចកើនឡើងជាបន្តបន្ទាប់នៅថ្ងៃអនាគតដល់ជាង3100លានដុល្លារនេះបតាមការវិភាគតម្លៃរបស់អ្នកសិក្សាវៀតណាម